đèn lụt đánh xài làm cho anh gái lụt không cần đăng hết á. Ờ, thấy à? Ê, chào con Trần. ទាំងអស់គ្នាអ្នកខ្ញុំថ្ងៃនេះខ្ញុំទៅបានផ្កាខាត់ណាអូឡើងល្អខ្លាំងមែនតើផ្កាខាត់ណារបស់យើងខ្ញុំយកមច្ឆាជាមួយនឹងសាច់ជ្រូកហើយសម្រាប់ឡាយផ្សេងទៀតខ្ញុំមានជាមួយនឹងម្ទេសក្រហមម្ទេសលឿងក្រូចស្លឹកខ្ទឹមហើយអ្នកដាំខាត់ណាកាត់អូឡើងធំធំល្អខ្លាំងមែនតើតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាវងឡើយខ្ញុំចាប់ផ្ដើមសកខាត់ណានេះសិន ពុំស្អាតខ្លាំងមែនតើ Ôi, sự chủ bao nhiêu hơn ô khăn mình tên món á. Lần này nhâm cho bao hành thịt chúng. Thì mọi người mang cái này nhâm cho bà đâm là sộp lại.
ចាំលីងខ្ទឹមសជាមួយនឹងគល់ខ្ទឹមស្ករសទឹកត្រីចាំទៀតយើងដាក់សាច់ជ្រូកដែលយើងចូលចុងម្សៅស៊ុបអំបិលចាក់ទឹកចូលបន្តិចបងយើងបានឆ្អិនហើយឥឡូវនេះខ្ញុំចាក់ទឹកស៊ីអ៊ីវចូលបន្តបន្តិចខ្ញុំដាក់បន្លែចូលអូឡើងស្ងួយហ្មងตักตึมสำโลชารบอยเยอะบ้านจะอันไทยต่อจะประมยำจะมอยยำต่างออกนี้โอ้ยหลังช่วยมองอ่ะคลั่นบักเบี้ยสวยแซงข้างเหมือนអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ